វ៉ាអឺចាបើកតែក្បាលវីដេអូមកក៏ដឹងថាសប្បាយប៉ុណ្ណាដែរពុកម៉ែបងប្អូនអើយហើយនេះគឺជាសកម្មភាពថ្ងៃត្រាស់វត្តភូមិខ្ញុំនេះព្រោះឥឡូវក៏ថាមិនទាន់បាត់ស្អកកទេបងប្អូនអើយឡើយតែសប្បាយក៏ភ្លេចផុសវីដេអូនេះត្រូវនឹងម៉ែប្រាប់ថាកូនអើយមួយឆ្នាំក៏ថាត្រាស់ភូមិម្ដងកូនឯងទៅវត្តនៅមិនបាច់សំចាយដៃទេលៀងមកអស់ដៃតកូនខ្ញុំនេះវិញក៏ថាល្បែងប្រជាប្រិយឲ្យលេងសពលេងគ្រប់អស់ហើយមានតាំងពីលាក់កន្សែងចាប់កូនក្លែងប្រឡែងកូនមន់នេះម៉ែដេញតន់យកមន់តលាក់លាក់ឯណានេះលាក់គៀនពូនេះឯងនេះ ថាជាស្រ័យពីខ្ញុំផងពូអើយនៅបើមីងឃើញហើយនេះតោជាយ៉ាងណាយ៉ាងណីទេនេះបងប្អូនតាមតាវីដេអូនេះខ្ញុំមើលទៅទឹកមុខពូម្នាក់អោសនេះគិតគិតត្រម៉េចទេអូយមើលទៅតួស្រីនៅក្នុងសាច់រឿងយើងនេះគឺថាអូមុខខ្ជូតស្លាប់ទៅ បើនិយាយពីធីមខ្ញុំវិញយកឡើងអស់កម្លាំងទៅថាបានទឹកថ្នោតម្នាក់មកកំពង់គឺថាព្រឹស ចាសួស្តីហើយក៏ជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាដោយបានទស្សនាវីដេអូខ្ញុំនេះបងប្អូនខ្លះក៏ថាខ្ញុំនេះមិនដែលឃើញមុខឃើញមាត់ទេឃើញតែច្រមុះហើយដូចខានឃើញចេញវីដេអូនេះជាងមកទស្សវត្សហើយមានអុយទេជូនតាសនំពោបងប្អូនហើយថ្ងៃនេះធីមស្រុកស្រែខ្ញុំក៏ថាចេញហើយត្រៀមត្រៀមបងប្អូនថាកឡុកអ្នកណាបានកុំឲ្យកឡុកប៉ះធីមខ្ញុំនេះតើហើយ20នាក់ក៏ថាពីរម៉ូតូមកហើយអាយ៉ា មានទេច្រឡំបងប្អូនហើយថ្ងៃនេះធ្វើដំណើរថ្មើរជើងតើនេះចង់ប្រាប់ពុកម៉ែបងប្អូនថានេះដើរតាំងពីដើមភូមិមកដល់ចុងភូមិហើយនេះត្រឹមដល់វត្តនេះមិនធម្មតាទេណានិយាយពីដីវិញគឺថាហុយទលំចូលទៅវត្តភ្លាមគឺថាផ្អើលអស់ចា ថាបើនិយាយពីចែសរងលឿងនេះវិញគឺថាអត់មានមើលមុខខ្ញុំទេអូសតាសរងខ្ញុំនេះចូលទៅលូនតាក់ហើយញ៉ាញ់ចេះទៀតណាបងប្អូននោះពូម្នាក់នោះក៏ថាមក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 ចូលលោតមកចូលលោតមកអូយមកធីមអូនឯងនេះខុសគេប្រហែលអ្នកនេះឯងចូលមកចូលមកលោតមកលោតមកនេះហើយបានលឺអញ្ចោះផងក៏ថាធីមខ្ញុំស៊ីចូលដែរក៏ថាមិនសមចៃដៃមិនសមចៃជើងទេក៏លៀងមកអស់ដៃទៅជើងស្តាស់ជើងស្ទាវតាំងពីតូចដែរឡាបងប្អូនប្រកែខាងលោតអន្ទាក់ដែរចាបើក៏លេចមកមើលចែសរងលឿងយើងនេះវិញគឺថាស្ទាវស្រុកស្រែតែម្ដងហ៎បងប្អូនថាលោតលោតឡើងអុកក្តិតទឿងណាស់ហើយ ចប់ពីលោតអន្ទាក់មកបានទាញព្រាត់ជាមួយគេងឯងដែរឡាបងប្អូនបានតែជួយទាញអុយទេនោះណាធ្វើកាន់ពើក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 ធ្វើជាទាញលិចកើតលិចកើតគឺថាឈ្នះគេដែរចាធីមនឹងកុំតែបានញុំយងគឺថាអត់ឈ្នះគេទេបាំងអុយបងប្អូនអើយល្បែងប្រជាប្រិយក៏ថាលេងសពអស់ហើយនេះក៏ចូលមកបន្តនៅក្នុងវងរំស្គោដៃម្ដងនិយាយតមិនដែលលាក់បាំងទេពុកម៉ែបងប្អូនអ្នកស្រុកអ្នកភូមិនៅជាមួយខ្ញុំក៏ដឹងដែរចាច្បាស់ដូចថ្ងៃចែងថាកន្លែងណាគឺថាមានស្គោដៃកន្លែងខ្ញុំគឺថាមានធីមពួកខ្ញុំនេះគឺថាចូលវងតែម្ដងស្ដាយខ្លាំងណាស់បងប្អូនអើយនេះដោយសារតែចេញក្លុកនេះលងរៀងល្ងាចដែរប្រហែលជាថាម៉ោង3នេះព្រោះឆ្នាំនេះគឺថាវត្តពួកខ្ញុំនេះគឺថាអាប់ដេតបងប្អូនមានតាំងពីឡានបាញ់ទឹកឡានអុយមកបាញ់ចាចាដល់អីមកអត់ទាន់ឡានទឹកបន្តិចសោះចាថាទឿនដែរក៏ទឿនតាម៉ូតូបាញ់ទឹកហើយបងប្អូនក៏មិនជាថ្វីទេបងប្អូនអើយសបាយដូចតែគ្នាទេចាជាពិសេសនេះក៏ឆ្នាំនេះភូមិខ្ញុំនេះគឺថាសម្បូរពុកម៉ែបងប្អូនក៏ចុះពីប្រទេសថៃមកគឺថាច្រើនកក់កុញតែម្ដងបងប្អូនអូយសបាយលេងសបាយអបងប្អូនអើយនិយាយទៅនៅភូមិខ្ញុំនោះអើយតែមានស្ដីគេបនទៀនម្ដងម្ដងគឺថាមិនសូវជាចាក់បាសប្រហែលទេពុកម៉ែបងប្អូនអើយបើច្រើនច្រើនតែស្គូដៃនេះឯងព្រោះតាមានកម្មវិធីម្ដងម្ដងគឺថាក្មេងៗមិនសូវជាប៉ិនរំប្រហែលទេបងប្អូនច្រើនតាសេរីចាស់ហ่ะបងប្អូន សេរីចាស់សេរីក្តាំងហ៎បងប្អូន និយាយទៅបានស្គូដៃនេះគឺជើតលេងណាស់អីបងប្អូនអើយកថក់ធីងថក់កថែវធីងថែវណាហើយជើតចុះជើតឡើងជើតចុះជើតឡើងទាំងខ្ញុំទាំងគេណាហើយអូនិយាយពីថាសបាយខ្លាំងណាស់បងប្អូនអើយមានអីទេតែក្រោយត្រាស់ចប់ហើយក៏យើងមានអីទេមានតែរូបថតក៏ដូចជាវីដេអូអនុស្សាវរីយ៍ជាមួយនឹងពុកម៉ែបងប្អូនយើងដែលបានមកចូលរួមសង្ក្រានត្រាស់វត្តភូមិឆ្នាំនេះនេះហើយមានបងប្អូនណាខ្លះដែលបានចូលរួមកម្មវិធីនៃសង្ក្រាននៃវត្តភូមិខ្ញុំឆ្នាំនេះនេះសបាយអត់បងប្អូនសបាយអត់ចាបើមើលកលេចមកមើលម៉ែម៉ែយើងខាងនេះវិញគឺថាអូយខ្សឹបខ្សួលគ្នាបដើគឺថារំបណ្ដើណាហើយអូនិយាយទៅគឺថាសង្ក្រានវត្តខ្ញុំឆ្នាំនេះគឺថាចង់និយាយតែតែលេបងប្អូនគឺថាសបាយមែនណាបងប្អូនបាយឡើងឡើងសោះខ្យល់តែម្ដងហើយខ្ញុំនេះគឺថាមកផ្ទះវិញគឺថាដេករោមរិតអស់ហើយបងប្អូនហើយតម្រាំតែបានចេញពីស្គូដៃមកគឺថាក្រុមនាងខ្ញុំនេះគឺថាអស់កម្លាំងម្នាក់ម្នាក់តែម្ដងហើយបងប្អូនណាមកបានរូអីដាក់ម្នាក់មួយកែវម្នាក់មួយកែវដែលមានរសជាតិត្រជាក់ត្រជាក់ឲ្យផ្អែមឈ្ងុយឆ្ងាញ់ចាសម្រាប់វីដេអូខ្ញុំថ្ងៃនេះមានតែមកសង្ក្រាននៃភូមិខ្ញុំនេះឯងអរគុណច្រើនបងប្អូនទាំងអស់គ្នាដែលបានតាមដានមើលវីដេអូខ្ញុំតាំងពីដើមរហូតដល់ចប់សម្រាប់ពុកម៉ែបងប្អូនដែលបានចូលរួមក្នុងកម្មវិធីសង្ក្រានបើបានឃើញវីដេអូនេះហើយកុំភ្លេចជួយ share ម្នាក់មួយផងអរគុណច្រើនបងប្អូនជម្រាបលាឆ្នាំថ្មីជូនពរសុខសប្បាយទាំងអស់គ្នា។